OK តោះសួស្តីយើងថ្ងៃនេះខ្ញុំចង់ចែករំលែកយើងតាក់ទងទៅនឹង browser មួយយើងស្គាល់ browser ឯអានេះអាហ្នឹងគេហៅ browser តែដូចជាអីគេដូចជា Chrome អីនេះអារូបនេះអារូបថាសហ្នឹងអាហ្នឹងគេហៅ Chrome នេះស្គាល់ Chrome ហ៎អឺឥឡូវខ្ញុំបើកមើល Chrome នេះអាហ្នឹងគេហៅ Chrome នេះតោះនេះអាតបោះទាំងអស់ហ្នឹងអាហ្នឹងគេហៅ browser ពួក Chrome អារូបថាសនេះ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 អាហ្នឹងគេហៅ Chrome ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកយើងតាក់ទងទៅនឹង browser មួយអាពពួកហ្នឹងគេហៅ browser ដែលអាចជួយកាត់ផ្ដាច់ពាណិជ្ជកម្មបានតើណាចឹងជួយកាត់ផ្ដាច់ពាណិជ្ជកម្ម YouTube អីរបស់យើងយើងអាចប្រើដោយអត់មានពាណិជ្ជកម្មទេសួរថាធ្វើម៉េចហើយឈ្មោះអីគេអញ្ចឹងយើងធ្វើតាមខ្ញុំយើងចូលទៅកាន់ browser អីមួយមក Chrome ក៏បានអានេះក៏បានអានេះក៏បានខ្ញុំប្រើអានេះអញ្ចឹងយើងយកពាក្យអីគេឥឡូវខ្ញុំស៊ូមួយចិត្តយើងយកពាក្យអីគេ Brave download នេះមក OK Brave download នេះពាក្យនេះ D OK ឈ្មោះថា Brave download នេះមកយើងអាច down វាមកហើយចប់មកយើងអាចចុច enter មកលើទូរស័ព្ទក៏ down បានដែរអត់អី fine ដូចគ្នាអញ្ចឹងសួរមករូបម៉េចរូបនេះរូបចេះរូបចេះនេះហើយយើងចុចលើវាមកតោះវានឹងចេញបែបនេះហើយអញ្ចឹងនៅក្នុងនេះវាមានអីគេច្រើនមែនតើសួរយើងចុចមិនដើម្បី download យើងអាចចុច get Brave ក៏បានអាចចុច get Brave នេះក៏បានដែរចុច get Brave នេះក៏បានឬក៏យើងអាចចុច get Brave for Windows នេះក៏បានអញ្ចឹងខ្ញុំចុច get Brave for Windows មកតបមកវានឹង down ហើយគេវានឹង install ហើយតបមកពេលដែល down ហើយសួរថាវាទៅណាយើងអាចមើលតាមរយៈនេះបានគឺយើងពេលដែលយើងនៅពេលណាដែលយើង download អីមួយវាអាចចូលតាមរយៈនេះអឺចុចចុចអា line tray 3 line នេះឃើញទេអញ្ចឹងយើងអាចចុចមើល line download នេះមកគឺយើងនឹងឃើញថាយើងបាន download អីគេខ្លះអញ្ចឹងណាដើម្បីទៅរក file មួយហ្នឹងយើងមិនបាច់ទៅរាវរកអីទេចុច line នេះមកនេះគឺយើងនឹងឃើញអាអា line នេះឃើញទេមកជួរហ្នឹងចុចយករូបហ្នឹងមកបន្ទាប់មកគឺយើងនឹងឃើញបែបនេះហើយអញ្ចឹងសួរថានឹងធ្វើម៉េចខ្ញុំនឹងយើងចុចឃើញ program មួយនេះចុចចុចលើវាមកបន្ទាប់មកយើងយកពាក្យថាដើម្បីយើង install វាតើនេះអញ្ចឹងនេះយើងចាំវាសិនទៅនៅពេលណាដែលយើង install រួចវានឹងចេញមកហើយចេញរូបបែបនេះនៅលើ screen កុំព្យូទ័ររបស់យើង OK អឺអញ្ចឹងឥឡូវវានឹងចេញមកបែបនេះហើយតោះនេះអញ្ចឹងយើងអាច search ឧទាហរណ៍យើងចុច YouTube អញ្ចឹងចុច YouTube មកវានឹងចេញហើយឃើញទេចេញ YouTube មកហើយតែសួរថាវាមាននេះអត់វាអត់មាននេះចាំបន្តិចនេះឃើញទេវាលែងមានហើយឥឡូវថតថាខ្ញុំមើលវីដេអូអីគេវីដេអូចម្រៀងនេះចាស់អញ្ចឹងនេះអាចស្ដាប់ចម្រៀងអីតាមរយៈហ្នឹងបានតោះនេះអាចចែករៀងអីតាមនឹងបានវាអត់មានពាណិជ្ជកម្មទេនៅក្នុងហ្នឹងវីដេអូអីក៏មានដែរវាអត់មានពាណិជ្ជកម្មទេអត់មានពាណិជ្ជកម្មទេលេងស្អីក៏គ្មានពាណិជ្ជកម្មដែរ។